បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ channel ខ្មែរ RC បាទថ្ងៃនេះដែរខ្ញុំនឹងធ្វើបទបង្ហាញពីការបើកប្រអប់បាទគឺអាបុលបាទអាបុល HUINA បាទនេះទៅចេញថ្មីទេឥឡូវនេះខ្ញុំបានកំងមកដល់ហើយបាទអញ្ចឹងកុំឲ្យខែពេលយូរថានៅក្នុងប្រអប់នេះមានអ្វីខ្លះតោះជួយទស្សនាទាំងអស់គ្នាបាទនៅក្នុងប្រអប់នេះដែរគឺវាមានអាបុលមួយតេឡេមួយហើយនឹងថ្មមួយបាទឆ្លងសាក់នឹងថ្មបាទនេះថ្មបាទអរគុណច្រើនវីដេអូខ្ញុំមានតែប៉ុណ្ណេះបាទតែក្រោយខ្ញុំនឹងធ្វើការតេស្តកម្លាំងបាទអរគុណច្រើនជម្រាបលា